អំពី다고하다 ដែលខ្ញុំបានបញ្យល់មិញទម្រង់다고하다គឺជាទម្រង់មួយដែលយើងយកសម្ដីរបស់នរណាម្នាក់ទៅនិយាយប្រាប់នរណាម្នាក់ទៀតដែលយើងប្រែថាគាត់បាននិយាយថាឬក៏និយាយថាតោះណាអញ្ចឹងខ្ញុំនិយាយម្ដងទៀតទម្រង់다고하다នេះជាទម្រង់សម្រាប់លើកយកពាក្យប្រយោគរបស់នរណាម្នាក់ដែលគាត់និយាយហ្នឹងយកទៅប្រាប់នរណាម្នាក់ទៀតដែលយើងប្រែជាភាសាខ្មែរថាគាត់បាននិយាយថាតោះណាឬក៏គាត់ថាអញ្ចឹងយើងមើលការបកស្រាយរបស់គេជាភាសាកូរ៉េគេថា다고하다는 동사, 형용사, 명사이다 붙어 평서문을 옮겨 말할 때 사용한다. មែនទេ 평서문을 옮겨 말할 때 쓴다. 평서문 ខ្ញុំបាននិយាយហើយ 평서문 ជាទម្រង់ធម្មតាជាប្រយោគស្របមែនទេយើងទម្រង់បើសិនយើងដាក់សញ្ញាសួរទម្រង់សំណួរមែនទេដល់ពេលបើសិនជាសញ្ញាខណ្ឌគឺប្រយោគស្របអញ្ចឹងប្រយោគស្របហ្នឹងភាសាកូរ៉េគេថា 평서문 តោះណា 옮겨 លើកលើកយកមកនិយាយហ្នឹង 옮겨 말할 때 លើកយកមកនិយាយហ្នឹង사용한다 ប្រើប្រាស់អញ្ចឹងមានថា다고하다នេះគឺយើងប្រើដាក់នៅក្រោយកិរិយាសព្ទបូកជាមួយនឹង 이다 ប្រើក្រោយនៅគុណនាមប្រើក្រោយកិរិយាសព្ទប្រើខណៈពេលនិយាយនៅលើកសម្ដីរបស់នរណាម្នាក់មកនិយាយដែលសម្ដីនោះជាប្រយោគស្របតោះណាតើខ្ញុំបញ្យល់ម្ដងទៀតអឺទម្រង់다고하다នេះយើងប្រើនៅពេលដែលយើងលើកយកសម្ដីជាទម្រង់ស្របរបស់នរណាម្នាក់មកនិយាយប្រាប់ប្រាប់នរណាម្នាក់ទៀតអញ្ចឹងយើងប្រើទម្រង់다고하다មែនទេដូចទីខ្ញុំប្រាប់ម្ដងនេះខ្ញុំថាអ្នកនេះអាទិត្យក្រោយយើងរៀនថ្ងៃអាទិត្យអញ្ចឹងដល់ពេលខ្ញុំប្រាប់ទៅដល់ពេលមានគ្នាយើងម្នាក់គាត់អត់បានចូលរៀនទេអញ្ចឹងហើយក៏គាត់សួរថាគ្រូប្រាប់ថាម៉េចដល់ពេលយើងនេះថាគ្រូបានប្រាប់ថាថ្ងៃអាទិត្យនេះចូលរៀនអញ្ចឹងគ្រូបានប្រាប់ថាហ្នឹងគេប្រើទម្រង់다고하다ហ្នឹងឯងតោះណាអញ្ចឹងឥឡូវយើងមើលឧទាហរណ៍គេនៅខាងក្រោមយើងនឹងយល់បន្ថែមទៀតយើងមើលទី1អឺការគាត់និយាយថា 오늘 소피카 씨에게 무슨 일이 있었어요? ថាថ្ងៃនេះតើមានរឿងអ្វីកើតឡើងចំពោះ 소피카 មែនទេ 무슨 일이 있었어요? តើមានរឿងអ្វីកើតឡើងហើយណាគាត់និយាយថា 아까 두한 씨하고 말다툼을 했다고 해요 មែនទេអញ្ចឹងឡើយនេះអឺ 했다고 하다 អឺ 아까 មិញហ្នឹង 두한 씨하고 말다툼을 했다고 하다 ថាមិញហ្នឹងអឺបានឆ្លោះគ្នាឬបានទាស់សម្ដីជាមួយ 두한 씨 មែនទេប៉ុន្តែអឺគេប្រើទម្រង់다고하다នេះគឺឮគេថាឬក៏គេបាននិយាយថាមិនមែនការនេះគាត់អ្នកអ្នកឮផ្ទាល់ទេប៉ុន្តែឮពីគេនិយាយមកតោះណាមានន័យថាការនេះក៏គាត់អត់បាននៅកន្លែងហ្នឹងណានេះក៏គាត់អត់បាននៅកន្លែងហ្នឹងដែរនៅអាពេលគេឆ្លោះគ្នាណាប៉ុន្តែអឺណាគាត់បានឮគេថាគេថាអឺសុភីខាគឺឆ្លោះគ្នាជាមួយធួនស៊ីអញ្ចឹងគឺគាត់យកអាឮគេថាអាពាក្យគេថាប្រាប់គាត់ហ្នឹងយកមកនិយាយប្រាប់ការតោះណាអញ្ចឹងហើយគេប្រើទម្រង់다고하다ហ្នឹងហើយយល់ទេបងប្អូនឬក៏បាក់យល់ទេខ្ញុំយល់មួយអញ្ចឹងហើយបងប្អូនអាចស្ដាប់ម្ដងពីរដងអញ្ចឹងគឺអាចយល់ហើយមានថាយើងលើកយកសម្ដីនរណាម្នាក់ដែលគេប្រាប់យើងយកមកប្រាប់នរណាម្នាក់តទៀតអញ្ចឹងគេប្រើទម្រង់다고하다ហ្នឹងហើយហើយទម្រង់ហ្នឹងភាគច្រើនយើងប្រើច្រើននៅកូរ៉េណាដែលបើសិនជាយើងធ្វើកាយមេការប្រាប់មកយើងយកទៅប្រាប់ពីណាដតីទៀតយើងត្រូវប្រើទម្រង់다고하다ហ្នឹងហើយ OK តោះបន្តមកទៀតយើងមើលឧទាហរណ៍ទី2អឺទី2ការគាត់និយាយថា 요즘 공장이 좀 바빠진 것 같아요 មែនទេគង공장이ហ្នឹងរោងចក្រមែនទេអឺសប្តាហ៍ថ្ងៃនេះរោងចក្រដូចជាដូចជាអញ្ចឹងដូចជាគេដូចជាររវល់좀 바빠진 것 같아 ដូចជាកាន់តែរវល់តែនេះ바쁘다រវល់ដល់ពេល바빠 바빠지다នេះគឺកាន់តែរវល់ណាដល់ពេលទម្រង់은 것 같다នេះទំនងជាឬក៏ដូចដូចជាអញ្ចឹងមានតែមិនមានថាសប្តាហ៍ថ្ងៃរោងចក្រដូចជាកាន់តែរកាន់តែរវល់ហើយដល់ពេលណាគាត់ឆ្លើយថា네 주문이 늘어서 일이 좀 많다고 해요 មែនទេអញ្ចឹងយើងមើលនេះ 많다고 하다 អញ្ចឹង 많다고 하다 មានថាម៉េចមានថាអឺណានេះគាត់មិនមែនជាអ្នកអ្នកទទួលការកំងទេប៉ុន្តែមាននរណាម្នាក់ដូចជាថកែគាត់នឹងប្រាប់ថា ឥឡូវនេះមានការកំងកើនឡើងច្រើនអញ្ចឹងអញ្ចឹងគេថាតាគូហាដាអញ្ចឹងនៅពេលដែលយើងឃើញទម្រង់ថាគូហាដានេះយើងនឹងថាគាត់នឹងលើកយកសម្ដីនរណាម្នាក់មកប្រាប់យើងបន្តទេមិនមែនគាត់ឮផ្ទាល់ពីសម្ដីគេទេតោះណាឧទាហរណ៍រោងចក្រ A គាត់មកកំងតកាយយើងថាឲ្យយកការងារថែមទៅពេលតកាយយើងយកប្រាប់ណានេះប្រាប់ថាការងារឥឡូវច្រើនដោយសារគេកំងថែមអញ្ចឹងដល់ពេលណាហ្នឹងគាត់យកមកប្រាប់ការនេះអញ្ចឹងគាត់ថាឥឡូវនេះគឺមានការកំងកើនឡើងអញ្ចឹងម៉ានីម៉ាន់តាគូហេហេយោហ្នឹងអូខេអញ្ចឹងខ្ញុំបញ្យល់ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់ហើយបើសិនជាមិនយល់អាចស្ដាប់ម្ដងពីរដងទៅគឺយល់ហើយអូខេអញ្ចឹងខ្ញុំប្រែប្រយោជន៍នឹងជូនណាថាបាទដោយសារការកំងកើនឡើងអឺគាត់បាននិយាយថាការងារច្រើនបនច្រើនបន្តិចអញ្ចឹងអាតាគូហាដាហ្នឹងយើងបែរថាគាត់បាននិយាយថាបើសិនជាតកែនិយាយតកែបាននិយាយថាហើយបើសិនជានរណាម្នាក់និយាយដាក់ឈ្មោះគេមកគាត់បាននិយាយថាតោះនេះយើងថាគូហាដាយើងបែរថាបាននិយាយថាគាត់បាននិយាយថាដែលយើងប្រែបែបហ្នឹងពីព្រោះអីសម្ដីហ្នឹងយើងយកអាសម្ដីគេមកនិយាយមែនទេអញ្ចឹងយើងគាត់ថាហ្នឹងហើយមិនមែនយើងអ្នកថាទេគាត់អ្នកថាយល់ទេអូខេទី3ការគាត់និយាយថា 도안 씨는 이제 고향에 돌아가는 거예요 ថា 도안 씨 ឥឡូវនេះនឹងត្រឡប់ទៅស្រុកកំណើតមែនស្រុកកំណើតមែនទេហ្នឹងក៏បានដែរដល់ពេលណាក៏គាត់និយាយថា 네 다음 달에 고향으로 간다고 해요 អញ្ចឹងដល់ពេលការនេះក៏ការនេះក៏សួរធូអានប៉ុន្តែណានេះមិនមែនជាធូអានទេជាមិត្តភ័ក្តិរបស់ធូអានឬក៏មិត្តរួមការងារអីហ្នឹងទៅប៉ុន្តែដល់ពេលគាត់ដឹងដែរគាត់ដឹងថាធូអានហ្នឹងទៅនៅផ្ទះអាទិត្យថើមតាតាប់ថើមតាខែក្រោយដល់នេះអញ្ចឹងមានតែគេថាការនេះដូចជាការគាត់ឈ្មោះការណាគាត់ឈ្មោះណាហ្នឹងហើយគាត់និយាយអំពីរឿងរបស់ធូអានគាត់សួរណាថាធួនហ្នឹងនឹងទៅស្រុកកំណើតនៅធួនហ្នឹងនឹងត្រឡប់ទៅស្រុកកំណើតពេលនេះឬអញ្ចឹងដល់ពេលណានេះគាត់លឺពីធួននិយាយលឺពីធួននិយាយថាគាត់នឹងទៅស្រុកកំណើតនៅខែក្រោយអញ្ចឹងហើយក៏គាត់បាននិយាយថាណែ다음 달에 고향으로 간다고 해요 អញ្ចឹងអា 간다고 하다 នេះដែលថា go 하다 ហ្នឹងគឺមានថាគាត់បានលឺពីធួននិយាយឬក៏មិត្តភក្តិរបស់ធួនដទៃទៀតនិយាយថាធួនហ្នឹងនឹងទៅស្រុកកំណើតនៅខែក្រោយអញ្ចឹងគេប្រើ 간다고 해요 ហ្នឹងអញ្ចឹងណានេះក៏មិនមែនធួនហើយអ្នកប្រាប់នេះអាចជាធួនឬក៏មិត្តភក្តិធួនដែលប្រាប់ថាធួនហ្នឹងនឹងទៅផ្ទះនៅសប្នៅខែក្រោយណាអញ្ចឹងទម្រង់ហ្នឹងគឺគេប្រើបែបហ្នឹងប្រើសម្រាប់លើកយកសម្ដីនរណាម្នាក់ដែលយើងបានប្រាប់យើងហ្នឹងឬក៏យើងបានលើហ្នឹងហើយយើងយកអាសម្ដីយើងបានលើហ្នឹងមកប្រាប់អ្នកណាដទៃទៀតអញ្ចឹងយើងប្រើថាគូហាដាហ្នឹងតោះនេះបងប្អូនអូខេអញ្ចឹងឧទាហរណ៍យើងមើល3ហ្នឹងសិនឥឡូវយើងមកមើលរបៀបប្រើជាមួយគ្នាខាងលើវិញគេថាធុងសៃតេនឹនតាគូធុងសៃតេនីននឹនតាគូហាដាគេថាបើសិនជាគេអាស័ព្ទយើងប្រើនីនឬក៏នឹនតាគូហាដានេះថាម៉េចឡើយហ្នឹងបងប្អូនមានថាអញ្ចឹងមានថាបើសិនជាធុងសាធុងសាធុងសាហ្នឹងគឺផាត់ឈីម 있을 때យើងប្រើជាមួយនឹង는다고 하다 고 하다 តោះណា 잠깐만요 ទីមកក្រោយតិចបើសិនជាបើសិនជាមានផាត់ឈីមយើងប្រើ 는다고 하다 តែបើសិនជាអត់ផាត់ឈីមទេគឺយើងប្រើបើសិនជាផាត់ឈីម x ផាត់ឈីម x យើងប្រើជាមួយនឹង 니은 다고 하다 តោះអ្នកនរគ្នាអញ្ចឹងអាហ្នឹងមានតែចឹងមានថាបើសិនជាមានផាត់ឈីមយើងប្រើ 는다고 하다 បើសិនជាអត់ផាត់ឈីមទេយើងប្រើ 니은다고 하다 យើងមើលដូចជា 간다고 하다 មិញនៅកន្លែងនេះ 가다 가다 ជាធុងសាមែនទេជាធុងសាអញ្ចឹងដល់ពេលវាអត់ផាត់ឈីមទេយើងប្រើ 간다고 하다 តោះណាអូខេបន្តមកទៀតយើងមើលពីការបញ្យល់អំពីប្រើគុណនាមគឺថាខ្ញុំសៃលេថាគូហាដាអញ្ចឹងសម្រាប់គុណនាមមានផាត់ឈីមឬអត់ផាត់ឈីមយើងប្រើថាគូហាដាទាំងអស់ដូចជានៅកន្លែងនេះម៉ាន់តាគូហាដាមែនទេម៉ាន់តាគូហាដាអញ្ចឹងម៉ាន់តាច្រើនជាគុណនាមអញ្ចឹងនៅតែម៉ាន់តាគូហាដាដែរតោះណាអញ្ចឹងវាអត់បដូរទេ ហើយបើសិនជាគេអាស័ព្ទមក 는다고 នេះក៏ដូចគ្នាមាន 받침 ក៏យើងប្រើ 는다고 ដែរតោះណាដែលយើងនៅប្រយោគខាងក្រោយហ្នឹងហ៎ហើយបើសិនជា 하다 នេះបើសិនជាជាអតីតកាលយើងប្រើ 했다고 하다 អញ្ចឹងជាទម្រង់អតីតកាលយើងប្រើ 했 នៅពីមុខ 다고 하다 ហ្នឹងតោះណាអញ្ចឹងយើងគ្រាន់តែចំណាំថា 동사 បើសិនជាមាន 받침 យើងប្រើ 는다고 하다 បើសិនជាអត់ 받침 យើងប្រើ 는다고 하다 ហើយសម្រាប់គុណនាមវិញយើងប្រើ 다고 하다 ទាំងបញ្ចប់ដោយស្រៈនិងបញ្ចប់ដោយព្យញ្ជនៈតោះណាហើយបើសិនជា명사 ឬទេបើសិនជាយើងប្រើជាមួយនាមវិញគឺយើងប្រើ 이라고 하다 이라고 하다 មាន 학생이라고 하다 ខ្ញុំសេជូនមួយចោលដូចជាតែឥឡូវគាត់គឺជាគាត់ប្រាប់ថាគាត់ជាសិស្សអញ្ចឹង 학생이라고 하다 ឬក៏ 라고 해요 អញ្ចឹងគាត់ប្រាប់ថាគាត់ជាជាសិស្សអញ្ចឹងយើងមិនថាគាត់គឺជាសិស្សគាត់ប្រាប់ថាគាត់ជាជាសិស្សឬក៏ឮថាគាត់ជាជាសិស្សអញ្ចឹងប្រយោគបែបនេះគឺយើងប្រែប្រែថាឮថាគេថាគាត់ថាមែនទេដោយសារ 라고 하다 នេះអឺអូសំទោសអ្នកនេះអញ្ចឹងខ្ញុំច្រឡំច្រឡំហើយតែនេះមិនមែន 라고 하다 ទេអឺមកចេះត្រូវ 라고 하다 គាត់គឺជាអញ្ចឹងទម្រង់នេះគឺយើងប្រើបែបហ្នឹងអឺសង្កត់បងប្អូនអាចមើលតាមតន់ហើយដោយសារវាវារៀងច្រើនអញ្ចឹងហើយយើងអឺព្យាយាមស្វែងយល់ម្ដងមួយម្ដងមួយហើយអ្វីដែលយើងគួរចំណាំគឺចំណាំកន្លែងនេះទាំងអស់នេះកន្លែងទី1គេអាសាប់បើសិនជាមាន 받침 យើងប្រើ 는다고 បើសិនជាអត់ 받침 យើងប្រើ 니은다고 ហើយសម្រាប់គុណនាមយើងប្រើ 다고 하다 ទាំងអស់ហើយសម្រាប់នាមសម្រាប់នាមវិញគឺយើងប្រើ 이라고 하다 អញ្ចឹងយើងចំណាំតែ3នឹងសិនមកដល់ពេលដែលយើងរៀនទៅមុខទៅមុខទៀតយើងនឹងជួបវាម្ដងពីរដងបីដងយូរយើងនឹងអាចយល់បានដែរតោះនេះបងប្អូន OK តោះឥឡូវយើងមើលទី4អឺទី4ការគាត់និយាយថា 이 과장 직원 អា 이 과장 យើងឃើញសញ្ញា comma មួយអញ្ចឹងឡើយហ្នឹងបើសិនយើងអានយើងត្រូវអានយើងត្រូវឈប់សិនអញ្ចឹង 이 과장 អញ្ចឹង 이 과장 បន្តមកបាននិយាយ 이 과장 직원들은 모두 식사했어요 ណាគាត់ថាអឺលោកប្រធានផ្នែកបុគ្គលិកទាំងអស់ហ្នឹងបានញ៉ាំអាហាររួចហើយឬនៅឬក៏បានញ៉ាំអាហាររួចហើយឬ 식사했어요 បានញ៉ាំអាហាររួចហើយឬដល់ពេលហើយបានណានិយាយថាណែ 사장님 បាទលោកថៅកែណា 구내식당에서 먹는다고 같이 내려갔어요. 구내식당 ហ្នឹងអាហារដ្ឋាននៅយើងអាចហៅតែឈ្មោះ 구내식당 ក៏បានឬក៏អាហារដ្ឋាននៅក្នុងនៅក្នុងរោងចក្រអញ្ចឹងគេហៅ 구내식당 ហើយថាណាអឺ 구내식당에서 먹는다고 같이 내려갔어요 មែនណាអឺបានចុះទៅជាមួយគ្នាដែលនិយាយថាទៅញ៉ាំនៅភោជនីយដ្ឋានក្នុងក្នុងរោងចក្រឬក៏ទៅញ៉ាំនៅក្នុងភោជនីយដ្ឋាន 구내식당 អញ្ចឹងយើងនិយាយចឹងក៏ក៏បានដែរហ្នឹង 먹는다고 같이 내려갔어요 ថានឹងទៅញ៉ាំជាមួយគ្នាក៏បានចុះបាត់បាត់ទៅមែន 내려갔어요 ចុះទៅបាត់ចុះទៅបាត់ចុះបាត់ទៅដូចគ្នាចុះទៅបាត់ចុះទៅហើយហ្នឹងណា OK អញ្ចឹងនេះជាវេយ្យាករណ៍របស់យើងហើយវារៀងច្រើនតិចនៅក្នុងការចាំប៉ុន្តែអ្វីដែលយើងអាចយល់បាន គឺយើងចាំតែកន្លែង3នេះមកគឺគឺអាចអាចប្រើប្រាស់បានហើយនៅពេលដែលយើងរៀនទៅមុខទៀតយើងនឹងជួបទម្រង់នេះញឹកញាប់បន្តិចអញ្ចឹងយើងនឹងអាចយល់បន្ថែមទៀត OK តោះអញ្ចឹងយើងបន្តមកអនុវត្តជាមួយគ្នាអំពី연습 2 자, 빈칸에 맞는 표현을 골라 대화를 완성하세요. មានន័យឲ្យយើងជ្រើសរើសពាក្យនៅខាងក្រោមនេះបំពេញនៅចន្លោះប្រប្រហោងនេះតោះយើងជ្រើសរើសជាមួយគ្នាការគាត់និយាយថា 둘이 왜 싸운 거예요 គាត់ថាពាក្យហ្នឹងមិនក៏ឆ្លោះគ្នាមែនទេពាក្យហ្នឹងមិនក៏ឆ្លោះគ្នាពេលណាថា 제 잘못이에요 ណាជាកំហុសរបស់របស់ខ្ញុំ 제 잘못이에요 ជាកំហុសរបស់ខ្ញុំ 제가 바로 씨 말을 제가 바로 씨 말을 និយាយដែរ 오해했어요 យល់បានយល់ច្រឡំ 오해를 풀었어요 បានមិនបានយល់ច្រឡំមែនទេឬក៏បានស្រាយការយល់ច្រឡំអញ្ចឹងបើសិនជាត្រូវគឺលេខលេខ1មែនទេពីព្រោះអីគាត់និយាយថាជាកំហុសរបស់គាត់ហើយអញ្ចឹងគាត់យល់ច្រច្រឡំអញ្ចឹងចម្លើយគឺលេខលេខ1អញ្ចឹងការក៏សួរថាចេះការក៏សួរថាពីរហ្នឹងពីរអ្នកហ្នឹងហេតុអីក៏វាយហេតុអីក៏ឆ្លោះគ្នាដល់ពេល ណាគាត់ថាជាកំហុសរបស់ខ្ញុំខ្ញុំបានយល់ច្រឡំនៅការនិយាយរបស់ផារូស៊ីមែនទេខ្ញុំបានយល់ច្រឡំនៅសម្ដីនិយាយរបស់ផារូស៊ីអូខេទី2ការគាត់និយាយថាជីហ៊ុនស៊ីអាកូសាវ៉ាសេថាបានឆ្លោះគ្នាជាមួយនឹងជីហ៊ុនស៊ីមែនហើយណាគាត់និយាយថា자꾸 저를 무시하는 것 같아서 참다가 이게ដែរ화했어요 សម្រុះសម្រួលគ្នាឬក៏화를 냈어요បានបញ្ចេញកំហឹងអញ្ចឹងចម្លើយគឺបានបញ្ចេញកំហឹងពាក្យឆាំតាកានេះមានថាយើងទ្រាំណាទ្រាំទ្រាំទៅអីគេក៏បញ្ចេញកំហឹងមានថា자꾸 저를 무시하는 것 같아서 ដោយសារដូចជាធ្វើមិនអើពើជាមួយខ្ញុំឬក៏ដូចជាធ្វើរៀងរៀងមិនអើពើរៀងឌឺដាក់ខ្ញុំហ្នឹងទ្រាំទ្រាំទៅក៏បញ្ចេញកំហឹងមានន័យថាចេះទាំងអស់គ្នាមានថាការនេះក៏សួរថាជីហ៊ុនហេតុអ្វីក៏ឆ្លោះមួយហេតុអ្វីក៏ឆ្លោះគ្នាជាមួយនឹងជីហ៊ុនដល់ពេលអញ្ចឹងណាហ្នឹងក៏គាត់និយាយថាអឺដោយសារតែដូចជាគាត់ហ្នឹងតែងតែធ្វើមិនអើពើដាក់ខ្ញុំឬក៏តែងតែឌឺដាក់ខ្ញុំហ្នឹងឆាំដាកាទ្រាំទ្រាំទៅក៏화를 냈어요ក៏បញ្ចេញកំហឹងមានថាចេះមានថាបើសិនជាយើងមកពីណាម្នាក់មកធ្វើដាក់យើងយើងនិយាយទៅគាត់ធ្វើមិនអឿនិយាយទៅធ្វើឌឺនិយាយទៅធ្វើមិនដឹងមិនលឺហ្នឹងដល់ពេលយើងទ្រាំទ្រាំយូរទ្រាំលេងបានក៏បញ្ចេញកំហឹងទៅក៏ឆ្លោះឆ្លោះគ្នាទៅអញ្ចឹងណា화를 냈어요 참다가 화를 냈어요មានថាទ្រាំទ្រាំទៅក៏បញ្ចេញកំហឹងទៅតោះអ្នកនរគ្នាអូខេតោះទី2ទី2គឺគេឲ្យយើងប្រើទម្រង់다고하다를 사용해서 보기처럼 대화를 완성하세요 មកយើងភ្ជាប់នៅការសន្ទនាដោយប្រើទម្រង់다고하다នេះតោះអញ្ចឹងទី1គេឲ្យយើងមើលឧទាហរណ៍ដាក់도원 씨가 소피카 씨하고 말다툼을 하다 មានថានេះជាទម្រង់ធម្មតាគាត់និយាយថាអឺធួនស៊ីបានទាស់សម្ដីគ្នាជាមួយនឹងស៊ូភីកាស៊ូភីកាស៊ីនឹងជាទម្រង់ធម្មតាដល់ពេលយើងនិយាយជាទម្រង់មិនផ្ទាល់ទម្រង់កាន់ចប់ហ្វាប៉បហ្នឹងគឺយើងដាក់ទម្រង់ដាក់ថាគូហាហាដាហើយដល់ពេលប្រើទម្រង់ហ្នឹងដល់នេះត្រូវចំណាំមួយទៀតនៅខាងមុខវាជាទម្រង់បជាទម្រង់អតីតកាលជាថជាជារឿយរឿយជាភាកច្រើនហ្នឹងដល់នេះនៅពេលដែលយើងលើកយកមកនិយាយដោយសារយើងស្ដាប់គេនិយាយគេនិយាយរួចហើយនិយាយចប់ហើយអញ្ចឹងនិយាយចប់ហើយយើងយកអាសម្ដីដែលគេបាននិយាយហ្នឹងយកមកនិយាយបន្តទៀតអញ្ចឹងវាជាទម្រង់អតីតកាលតោះណាអញ្ចឹងយើងប្រើជាអតីតកាលជាភាកច្រើនបើសិនជានៅក្នុងចុងប្រយោគអញ្ចឹងណាអញ្ចឹងហើយមកនិយាយថាធួនស៊ីកាស៊ូភីគីស៊ូភីកាស៊ីហាកូ말다툼을 했다고 해요មែនទេមានថាធួនគេបាននិយាយថាឬក៏គេគាត់បាននិយាយថាក៏បានដែរគេបាននិយាយថាគាត់បាននិយាយថាធួនស៊ីបានទាស់សម្ដីគ្នាជាមួយនឹងសូភីសូភីខាអញ្ចឹងពីរអ្នកនេះពីរអ្នកនេះមិនមែនជាសូភីខាហើយក៏មិនមែនជាធួនស៊ីដែរប៉ុន្តែគាត់ឮគេនិយាយថាឮគេនិយាយថាពីរអ្នកនេះគ្នាហើយក៏យកមកនិយាយតមានថាម្នាក់ក្នុងចំណោមពេលហ្នឹងគាត់ឮពីណាគេនិយាយថាពាក្យនេះឆ្លោះគ្នាអញ្ចឹងហើយក៏លើកយកអាសម្ដីហ្នឹងមកប្រាប់ម្នាក់ទៀតដែលអត់បានឮហ្នឹងត្រង់ទេហ្នឹងហើយគេហៅទម្រង់និយាយមិនផ្ទាល់ណាបើខ្មែរហៅស៊ីស៊ីត្រាវមែនទេស៊ីត្រាវអូខេតោះឥឡូវយើងធ្វើលំហាត់ជាមួយគ្នាគិតថាបើសិនជាដាក់ឡើងនេះវាទូចតិចមែនទេអូខេអញ្ចឹងឡើយនេះគេដាក់ថាធួនស៊ីកាអ៊ីបានស៊ីអាកូវ៉ាហេហាតាមែនទេអឺធួនស៊ីបានត្រូវគ្នាវិញជាមួយនឹងអ៊ីហ៊ីបានឬក៏ធួនស៊ីបានសម្រុះសម្រួលគ្នាវិញរវាងជាមួយនឹងអ៊ីអ៊ីបានស៊ីមែនទេអញ្ចឹងហွာហេហាតាអញ្ចឹងយើងដូរទៅជាដែរអឺហွာហេហេតាគូមែនទេហွာហេហេតាគូហេយោមែនទេហွာហេហេតាគូហេយោអូខេខ្ញុំដូរ font ទូចតិចអូខេណាអាចមើលឃើញអូខេអញ្ចឹងខ្ញុំសរសេរឲ្យតាចុងចោះឲ្យស្រួលមើលអញ្ចឹងហွာហេអាតាហွာហេអាតាទៅជាហွာហេតាគូហាតាមែនទេហွာហេតាគូហាតាហွာហេហេតាគូហាតាដោយសារតែយើងពីរអ្នកហ្នឹងគាត់បានសម្រួលគ្នារួចហើយអញ្ចឹងយើងប្រើជាទម្រង់អតីតកាលហွာហេហេតាគូហាតា អញ្ចឹងឡើយនេះមិនត្រូវដកឃ្លាដែរអញ្ចឹង 화해했다고 하다 មានថាគេបាននិយាយថាធួអានស៊ីបានស្រស់ស្រួលគ្នាវិញជាមួយនឹងអ៊ីបានអ៊ីបានស៊ីហើយអញ្ចឹងអាតាគូហាដានេះគឺគេបាននិយាយថាឬបានឮថាហ្នឹងហើយតោះទី2 수피카시 도안시를 때리다 មែនទេសុភីកាស៊ីហ្នឹងបានទះធួនធួនស៊ីណាអញ្ចឹងដល់ពេលយើងថាបានឮថាបានឮថាឬក៏គេនិយាយថាសុភីកាស៊ីបានទះធួនស៊ីអញ្ចឹងយើងដាក់ថាម៉េចសុភីកាស៊ីកាធួនស៊ីឬតែអីគេ때렸다고 때리다 អញ្ចឹង때렸다고 해요 មែនទេ때렸다고 해요 មានថាដោយសារវាអីវាជាទម្រង់ដែលយើងបានឮពីគេនិយាយគេនិយាយហើយយើងយកយើងឮគេនិយាយហ្នឹងយកទៅប្រាប់អ្នកដទៃទៀតអញ្ចឹងយើងប្រើទម្រង់ 다고 하다 ហើយយើងប្រើជាអតីតកាលដោយសារអីគេនិយាយប្រយោជន៍មែនគេនិយាយហើយបានយើងបានស្ដាប់ឮដល់ពេលយើងស្ដាប់ឮណាអានេះជាទម្រង់អតីតកាលហើយអញ្ចឹងយើងប្រើជាអតីតកាលអញ្ចឹងនេះ 때렸다고 해요 អូខេទី3 이반 씨가 수피카 씨에게 사과하다 មែនទេថាអ៊ីបានស៊ីនឹងបានសុំទោសទៅកាន់សូភីខាណាអញ្ចឹងដល់ពេលអីសាគួយដែរសាគួយហេតាគូហេហេយោមែនទេមែនណាបានឮថាអ៊ីបានស៊ីនឹងសុំអភ័យទោសទៅកាន់សូភីសូភីខាស៊ីអញ្ចឹងយើងប្រើទម្រង់ទម្រង់បែបហ្នឹងទម្រង់ថាគូហាដាហ្នឹងណាទី4ថាធួនស៊ីកាអ៊ីបានស៊ីអាគូ싸움을 하다 អឺថាធួនស៊ីហ្នឹងបានវាយគ្នាជាមួយនឹងអ៊ីបានអ៊ីបានស៊ីអញ្ចឹងដល់ពេលបានឮថាហ្នឹងអញ្ចឹងយើងឡើងនឹងពេញថាម៉េចដែរអូខេទុកមកសំណួរហ្នឹងឲ្យបងប្អូនធ្វើចោះអឺចង់ដឹងថាបងប្អូនអាចធ្វើបានទេហើយយល់អំពីប្រយោគហ្នឹងទេអូខេអញ្ចឹងឥឡូវនេះយើងយើងបំពេញទម្រង់នឿនតាគោថាគោហាដានេះនៅនៅខាងក្នុងហ្នឹងអូខេអញ្ចឹងថ្ងៃនេះមេរៀនរៀងវែងគ្រាន់បានដែរហើយសម្រាប់បងប្អូនប្រយោគនេះក៏យើងគួរតែចេះដែរអញ្ចឹងសូមមើលម្ដងបានពីរដងសម្រាប់បញ្យលមើលឲ្យបាន3ដងអីបើសិនជានៅតែបញ្យលអាច comment សួរបន្ថែមនៅកន្លែងណាដែលយើងឆ្ងល់ណាហើយសម្រាប់បងប្អូនដែលនៅឆ្ងល់អាច comment សួរបានអូខេអញ្ចឹងមេរៀនរបស់យើងតាក់ទងទៅនឹងធុងញួរក្រៅទឹងតាក់ទងនឹងការនិយាយប្រយោគមិនផ្ទាល់ហើយនៅមេរៀនរបស់យើងថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់កុំភ្លេច comment សួរហើយខ្ញុំនឹងធ្វើការបកស្រាយបន្ថែមព្រោះកន្លែងខ្លះទៅខ្ញុំយល់ទៅតើបងប្អូនមិនយល់ឬក៏មានកន្លែងណាឆ្កល់ដែលបងប្អូនគិតថាអត់ទាន់យល់ទេអញ្ចឹងអាច comment សួរបន្ថែមបានអូខេអរគុណច្រើនទាំងអស់គ្នាសម្រាប់ការសិក្សាជាមួយគ្នាថ្ងៃនេះហើយយើងនឹងជួបគ្នានៅមេរៀនថ្ងៃស្អែកបន្តទៀតអូខេជំរាបលា តោះហ្នឹងហើយបងប្អូនហើយអញ្ចឹងសូមជម្រាបដំណឹងមួយទៀតសម្រាប់បងប្អូនដែលចង់សិក្សាភាសាកូរ៉េអនឡាញដែលយើងរៀនជាវីដេអូថតតាមសភៅក្រសួងវិទ្យាសាស្ត្រក្នុងប្រូក្រាមនេះដែលក្នុងនេះយើងសិក្សាអំពីពាក្យវេយ្យាករណ៍សន្ទនាស្រាប់អាននៅវប្បធម៌កូរ៉េសម្រាប់ជំនួយដល់បងប្អូនប្រើប្រាស់ប្រចាំថ្ងៃក្នុងការរស់នៅប្រទេសកូរ៉េសម្រាប់ជំនួយបងប្អូនក្នុងការប្រឡងដូរវីសាពី NIT 7និងសម្រាប់បងប្អូនដែលរៀនប្រឡងចូលជាតិកូរ៉េអញ្ចឹងក្នុងវគ្គសិក្សាយើងយើងរៀនជាវីដេអូដូចនេះបងប្អូនអាចសិក្សាបានគ្រប់ពេលទៅនេះហើយយើងបញ្យល់ជាភាសាម៉ែល្បិតជូនអញ្ចឹងបងប្អូនអាចសិក្សាបានហើយប្រាស់ប្រាស់ប្រចាំថ្ងៃផងរៀនដូរវីសាផងនិងប្រឡងចូលជាតិក្រេផងអញ្ចឹងសម្រាប់បងប្អូនដែលចង់សិក្សាវគ្គសាស្ត្រប្រូក្រាមនេះសូមឆាត់មកកាន់ page ខាងខ្ញុំនឹងប្រឹក្សាជូនក៏ដូចជាដាក់បងប្អូនចូលក្នុងក្រុមសិក្សាតែនោះព្រោះក្នុងក្រុមវាមានវីដេអូតាមលំដាប់ជាស្រេចបងប្អូនងាយស្រួលសិក្សាងាយស្រួលយល់។